បញ្ជូនទៅឲ្យ Blessing ប៉ុន្តែបាទខ្សែកាពីក៏ផ្ដាច់ចេញទៅខាងក្រៅប៉ុន្តែអត់ចេញទេបាទនេះឡើងមកដល់លើបច្ចេកជាបន្តទៀតទៅឲ្យស្រីមុំស្រីមុំខាងណាគេទៅទទួលបាទគឺទាំងរំដួលបាទធីរីទេមិនមិនបាទធីរីបាទនេះស្រីនិចកាន់ស្រីនិចកលៀស្អាតណាស់ប៉ុន្តែអត់ផុតទេបាទអត់ផុតទេឥឡូវនេះភាសាទៀតភាសាទៀតឲ្យអ្នកណាគេឲ្យស្និចភាសាទៀតទប់បាល់បានហើយអូយអូយបាទទប់អត់បានល្អទេបញ្ជូនទៅបាទ1គៀប3បាទចិត្តឆឹងតែម្ដងទៅហើយលឿនណាស់ប៉ុន្តែនៅសល់ហៀស្រីឡាស់សកខ្សែកាពីមរូបឲ្យរដ្ឋារដ្ឋាទៅឲ្យ blessing blessing 1ទៅនឹង1បាទដាវីក៏តម្លាក់ចោះបិទអស់ដែរអស់លីងហើយបាទខាង Mr លេងបាទបិទនៅវគ្គទី2នេះគឺបិទចិត្តឆឹងតែម្ដងធ្វើឲ្យវិសាខាពិបាករកគ្រាប់បាល់បច្ចេកជាបន្តទៀតទៅឲ្យធីរីធីរីទៅខាងណាធីរីចែកជាបន្តទៀតឲ្យម៉ៃសំម៉ៃសំឲ្យសេនិចសេនិចក្រូចបាល់ទៀតហើយបាទសេនិចសុតមកជើងតែម្ដងទៅបាទគ្រូវឹកគួរតែបដូរធីរីទៅឆ្វេងឬក៏យ៉ាងណាពីព្រោះមើលទៅកាយវិការគាត់នៅឆ្វេងដូចជាសមជាងបាទគាត់មានឱកាសច្រើនជាងបាទនេះកន្លែងនេះអាឡ័យតែខូចបាល់គាត់មានឱកាសបញ្ជូនទៅហើយនេះឲ្យម៉ៃសំបាទម៉ៃសំចែកទៅឲ្យអ្នកណាគេសុតមកជើងបាទភឿងស្រីភ័ស្គាត់ទ្រាំមិនបានក៏សុតតែម្ដងទៅមកជើងនេះតែអត់ចំគោលដៅទេឥឡូវនេះគឺឆាយច័ន្ទដាវីមានបញ្ហារបួសទៀតហើយដូចជារមួលកពើអូអត់របួសទេគឺគាត់ចូលយកទាំងដទាំងដតែម្ដងនេះបាទសរសើរគាត់គាត់ហ៊ានបដូរគាត់បដូរទាំងដទាំងដបងប្អូនបាទមកជើងនេះគឺចំបាយជាចំជើងឬក៏ចំផ្លូវមកត្រូវជើងទៀតហើយបាទអញ្ចឹងបាទមីស្ទ័រលេងនៅសល់បាទដាវីនេះម្នាក់បាទខ្សែកាពីឆ្នើមបាទហ៊ានបដូរមែនទែនបាល់យ៉ាងណាក៏គាត់ទៅបដូរដែរអត់ឲ្យទៅស្រួលស្រួលទេអញ្ចឹងបានថាវិសាខាពិបាកក្នុងការរកគ្រាប់បាល់នៅវគ្គទី2នេះបាទមួយយ៉ាងអំបញ្ញមិញបាទគុណផលនៃការគ្រប់គ្រងបាល់នៅតំបន់កណ្ដាលក៏រៀងខូចច្រើនបាទមិនសូវបានល្អផងបើសិនជាគាត់ព្យាយាមលេងបាល់សងខាងបាទដូចជាបាល់ចេញពីស្លាបបាទដូចជាថរដ្ឋាលើកដូចជាបាទស្រីមុំលើកអីហ្នឹងគឺជាឱកាសល្អល្អវិញហើយបន្ថែមពីនោះគឺឱកាសបាល់ជ្រុងប្រិមិត្តបាទប៉ុន្តែបើគាត់លេងនៅបាល់កណ្ដាលនេះគឺពិបាកមែនទែនព្រោះខ្សែការពារគាត់ប្រមូលផ្ដុំគ្នានៅកណ្ដាលហ្នឹងអស់ហើយហ្នឹងបាទចឹងពិបាកឥឡូវនេះបាទសេមុំភាសាទៀតសេមុំទៅឲ្យសេនិចសេនិចបាត់ចំហហើយបាទខូចបាល់ទៅហើយបញ្ជូនបាល់ទៅខាងលើឱកាស counter ទៅវិញប៉ុន្តែនៅសល់បាទស្រីឡាស់ប្រធានក្រុមរបស់វិសាខាវិបកទៅវិញហើយឲ្យទៅទាំងរំដួលទាំងរំដួលទុកមួយសិនឲ្យទៅអ្នកណាឲ្យទៅរដ្ឋារដ្ឋាអរដ្ឋារដ្ឋាចែកទៅឲ្យអ្នកណាគេឲ្យ blessing blessing 1ទៅ1 blessing 1ទៅ1ផុតហើយឱកាសលើកចូលទៅខាងក្នុងត្រង់នេះនៅសង្ស័យការពាររូបទៀតបាទជាប្រធានក្រុមទុកជើងមួយបាទទុកពីរប៉ះរហូតដល់សុទ្ធប៉ុន្តែបាល់រៀងជ្រុលជើងលាក់ថយក្រោយវិញឲ្យសុផុនវីណាវីណាឲ្យទៅសេមុំចែកជាបន្តទៀតឲ្យសេឡាសុទ្ធមកជើងតែម្ដងទៅបាទកុំឲ្យថាបកកែខាងខូចបាល់បាទទុកច្រើនតែបញ្ជូនទៅខូចច្រើនតែខុយណាចង់បានអត់ទុបអីច្រើននេះគឺសុទ្ធតែម្ដងប៉ុន្តែសុទ្ធនេះគឺសុទ្ធចំមុខគេទៅហើយបាទគឺមានអ្នកចាំជួយទៅហើយឥឡូវនេះសេមុំភាសាទៀតសេមុំអត់រួចទេបាទពីខ្សែការពាររបស់ Mr Leng បាទភឿងស្រីភ័ស្បាទច្រឡំមួយសេមុំរហូតសេនិចលើកចូលហើយកន្លែងនេះឱកាសរបស់ Blessing Blessing ឱកាសមានមានច្រើនបាទប៉ុន្តែអត់បានសម្រេចទេកន្លែងនេះចឹងមានឱកាសតែប៉ុន្តែអត់មានឱកាសរកគ្រាប់បានមើលចុះពីការលើកយ៉ាងស្អាតពីសេរីនិចនេះកាន់សេនិចហើយ Blessing នេះអូយ free មែនតើបាទប្លង់កាមេរ៉ាមែនបាទរូបសន្លឹកគាត់ឈោត្រូវប្លង់ថតមកស្អាតមែនទេបាទរូបដឹងតែស្អាតហើយបាទនេះធ្លាមកដល់ក្រោមហើយបាទហៀស្រីឡាស់បាទចែករោគ្នាជាមួយនឹងសុភ័ណ្ឌវីណាហើយបាទវីណាអត់យកទេតម្លាក់ឲ្យទៅដល់ថរដ្ឋាតែម្ដង74នាទីស្ងាត់តែជ្រាបប្រិមិត្តអើយបាទគឺអត់តមានក្របបាល់ទេវិសាខាក៏ដូចគ្នា Mr Leng ក៏ដូចគ្នាដែរបាទលើកចូលទៅខាងក្នុងត្រង់នេះអូយ blessing បាទគឺលើកស្ទើបាទបាទលើកស្ទើស្ទើដឹងតែអត់បានទេពីព្រោះខ្សែការពារ3 4នាក់អូបាទ3 4នាក់ចាំបើគាត់លើកខ្ពស់ឬក៏លើកបាល់រៀងលឿនអាចមានឱកាសបាទបាទឆាយចន្ទវី ឆៃចារវីគប់ចូលទៅខាងក្នុងតែទៅវិញពីទាំងរំដួល Blessing Blessing នេះគឺបាទមានធំបាទគឺពិបាកមែនទែនខ្សែកាពីប៉ុន្តែនៅតែបិទជាប់បាទទៅឲ្យរួចជាមួយនឹងបាទឆាយចន្ទដាវីបាទគ្រូវឹកគាត់ដូចជាដឹងមិនបាទគាត់គាត់ដឹងដឹងមុនណាគាត់ដាក់បាទដាវីឲ្យបិទ Blessing តែម្ដងសុផុនវីណាចែកទៅឲ្យបាទស៊ីនិចកាន់ស៊ីនិចសុតតែម្ដងបាទសុតអត់បានល្អទេបាទសុតល្អហើយប៉ុន្តែបាទខ្សែការពាររំខាន75នាទីបាទ2ទល់នឹង0ធីរីឲ្យទៅកាន់ស៊ីនិចបាទស៊ីនិចទៅឲ្យរដ្ឋារដ្ឋាចែកមកប៉ះទៅឲ្យ Blessing នៅសอกខ្សែការពារមួយទៀតខំអីហ្នឹងជាប់សពក្រុងរបស់ Blessing ហើយបាទរដ្ឋារដ្ឋាទៅឲ្យទៅណាបាទហើយក៏លើកទៅខាងក្នុងឱកាសគ្រាប់បាល់របស់វិសាខាប៉ុន្តែខ្សែការពារយកបាល់បានទប់មួយបាទសុតបដោយទៅចែកជាបន្តឲ្យម៉ៃសុំម៉ៃសុំអត់បានមកគ្រាប់ទេបើសិនជាម៉ៃសុំអាចរកគ្រាប់បាល់បានកន្លែងនេះសុតមកជើងល្អណាស់ចូលបាទនិយាយមិនទាន់ផុតពីមាត់ទេថាបើសិនជាគាត់រកគ្រាប់បាល់កន្លែងនេះបានគឺពិតជាល្អណាស់ទីបំផុតខ្ញុំនិយាយហើយគឺគាត់សុតចូលតែម្ដងវ៉ាវសឹមម៉ៃសុំអស្ចារ្យមែនទែនមួយជើងផុតដៃអ្នកចាំទីលុនសុគន្ធាបាល់ហើមកធ្លាក់ក្ដុកពិបាកណាស់បាទឲ្យយើងមានរូបភាពយឺតយឺតជូនប្រិយមិត្តទស្សនាសម្រាប់គ្រាប់បាល់ទី3របស់សឹមម៉ៃសុំបាទប្រិយមិត្តយើងគាត់ខមមិនថាវិសាខានោះអ្នកចាំទីដេកឥឡូវហើយបាទអេគាត់មិនដេកបាទខ្ញុំថាស្ងាត់ពេកហើយបងប្អូនបាទអត់តមានគ្រាប់បាល់ឥឡូវនេះសម័យសំសម្រាប់បំណងខ្ញុំតែម្ដងបាទនេះមើលចុះគាត់ទាញមួយទប់ជង្គង់ហើយក៏សុតមួយជើងនេះស្អាតណាស់បាល់កោងអ្នកចាំទីជួយអត់បានទេជួយអត់បានទេបាទដៃគាត់ព្យាយាមដោអស់ហើយបាទដោអស់ហើយ3ទល់នឹង0បណ្ដោះអាសន្នត្រឹមនាទីទី75គ្រាប់បាល់ទី3រកបានដោយសម័យសំហើយសម័យសំក៏កំពុងតែដេញតាមដើម្បីក្រែងលោកមានឱកាសទៀតបាទចែកទៅស្ដាប់ស្ដាំប៉ះក្នុងបាទសុវណ្ណវីណានតិចហៀសេឡាចែកជាបន្តទៅឲ្យធីរីធីរីបញ្ជូនទៅឲ្យឡូឌីយកបាល់បានឲ្យសម្រាប់មីស្ទ័រលេងមីស្ទ័រលេងសម្រាប់បែកខ្លួនហើយឱកាសសុទ្ធមួយជើងពីចម្ងាយតែម្ដងបាទហើយអ្នកចាំទីចេញមកជួយបាល់នេះបាទចាប់បាល់តែម្ដងកុំឲ្យថាស្ងាត់ពេកមានឱកាសសុទ្ធមួយជើងតែម្ដងទៅបាទសម្រាប់ក្រុមបាល់ទាត់មីស្ទ័រលេងបាទមីស្ទ័រលេងនេះគឺគេមានកីឡដ្ឋានមួយនៅខាងស្រុកលើកដៃខេត្តកណ្ដាលប្រិមិត្តបាទបើយើងធ្វើដំណើរទៅគឺតាមផ្លូវជាតិលេខ1បាទឃ្លាមួយចេញពីកីឡាករនីលេខ17បាទមានឈ្មោះថាឆៃលីដាលីដានេះគឺ sub player ទេបាទ substitute player ចែកជាបន្តទៀតទៅស្លាប់ស្ដាំយ៉ាងណាហើយបាល់ជួយទៅខាងក្រៅបាទបាល់គប់ទូបានទៅលើក្រុមបាល់ទាត់មីស្ទ័រលេងអភឹងស្រីភ័ស្ទៅឲ្យធីរីបាទធីរីឈ្មោះពេញគាត់គឺហឿនធីរីបាទមិនមែនធីរីចាថាប៊ីនទេបងប្អូនបាទអានធីរីធីរីទៅទេគីឡូច្រឡំបាទចែកជាបន្តទៀតបាទធីរីចែកទៅស្លាប់ស្ដាំឲ្យទៅអ្នកណាគេប្រិមិត្តបាទគឺឲ្យទៅកីឡាករនីលេខ21បាទសៀស៊ីមៀនបាទស៊ីមៀននេះគឺបដូរចូលហើយបាទអញ្ចឹងវិសាខាគឺអស់កីឡាករនីដូរហើយបាទមានតែ4នាក់នេះទេអញ្ចឹងមិនអីទេបាទសល់10នាទីជាងទៀតសង្ឃឹមថាមិនមានអ្នករបួសទៅចោះអូបាទហ្វេនវិសាខាគឺមកគ្រប់ត្រូលនេះបាទច្រើនច្រើនណាស់ពេលបរោះទស្សនាខាងនារីទស្សនាខាងនារីលេងបាទឥឡូវនេះលើកចោលបាទខ្សែការពារផ្ដាច់ចេញមួយបាទលើកទៅចិត្តម្នាក់ម្ខាងបាទម្នាក់ម្ដងលើកទៅមួយសាទៀតហើយក៏ទប់មួយបាទហើយម៉ៃសុំម៉ៃសុំសុទ្ធទៀតមើលអត់ទេបាទពិបាកសុទ្ធណាគាត់ចែកចែកទៅឲ្យសីមុំសីមុំសីមុំលើកទៅសីមុំទៅរួចទេបាទខ្សែការពារ1 2 3 4 5នេះហើយណោះបាទចាំឃ្លាំមើលសកម្មភាពបាទហ៊ានតែចូលមកគឺដឹងថាឆ្កឹះហ៊ានតែចូលមកគឺដឹងថាទាត់បាល់ចេញអត់ឲ្យមកស្រួលស្រួលទេមួយជើងឡើងដោយលងសុតគុណធាសកាស៊ូស៊ូអូបាទហ្វេនច្រើនហើយនេះបាទចែកជាបន្តទៀត ឲ្យធីរីបាទហឿនធីរីឡើងមកជួយឡើងមកខាងលើចូលដល់ជើងរបស់ហៀសេឡាហើយឲ្យទៅកាន់បាទធីរីធីរីទៅឲ្យសម្ផស្សបាទសេភ័លើកទៅឲ្យ Blessing ត្រង់នេះឱកាសរបស់ Blessing ល្អណាស់ Blessing បុកមួយហើយបុកជាមួយអ្នកចាំទីទៀតហើយអាយ៉ាកន្លែងនេះអត់យល់ចិត្តគ្នាប៉ុន្តែជំហររបស់ Blessing គឺក្រៅលបែងបាទគឺ outside ស្ដាយមែនទែនបើសិនជា Blessing អត់ outside អាចនឹងមានឱកាសប៉ុន្តែអ្នកចាំទីគាត់ចេញមកបិទមុំរហូតអញ្ចឹងពិបាកពិបាកមែនទែនយើងនិយាយនេះស្រួលណាស់ប៉ុន្តែគ្នានោះអ្នកលេងនោះចង់បានគ្រាប់បាល់ជាងពិធីករទេនេះ សាច់ fan គាត់ថាអេបងឯងជឿថាថាអញ្ចឹងគាត់ក៏ចង់រកគ្រាប់បាល់ដែរតែខ្ញុំក៏មានថាស្អីគ្រាន់តែថាបើអាចគាត់ព្យាយាមបង្កើតឱកាសខ្លួនឯងរកគ្រាប់បាល់កាន់តែល្អអញ្ចឹងទៅបាទហ៊ាននិយាយដូចនេះដោយសារតែឃើញគាត់បាទឱកាសមានច្រើនហើយតែគាត់ប៉ុនប៉ងអត់បានសម្រេចបាទបាទនិយាយម្នាក់ឯងបាទតបតម្នាក់ឯង 81នាទី3ទល់នឹង0កុំឲ្យថាវគ្គទី2នេះស្ងាត់ពេកអញ្ចឹងសម័យសុំក៏ដាក់មកគ្រាប់តែម្ដងទៅដើម្បីឲ្យខ្ញុំបានស្រែកផងបាទហើយម្យ៉ាងទៀតនោះគឺដើម្បីសន្សំគ្រាប់បាល់ផងបាទចាប់ពីសប្តាហ៍ទី3ទៅគឺរកឃើញបដាបដាឲ្យ top scorer បាទម្ដងតិចម្ដងតិចសំណាដូចសំលុយក្នុងកាក់អញ្ចឹងប្រិមិត្តបាទដូចសំលុយក្នុងកូនជ្រូកអញ្ចឹងដល់ចុងរដូវកាលឃើញហើយអ្នកណាគេស្បែកជើងមាសអ្នកណាគេស្រោមដៃមាសបាទអ្នកណាគេឈ្នះកីឡាករ MVP ច្រើនជាងគេអីហ្នឹងឥឡូវសម័យសុំសុនមកជើងទៀតហើយជួយបានពីអ្នកចាំទីអាឡែងតារៃរាប់រឿងឯកតជនបាទពានរង្វាន់ឯកតជនសម្រាប់លីកនេរីបាទម៉ៃសុំគាត់ឆ្មក់ឆ្មក់ធ្វើរឿងមួយនេះគាត់សុទ្ធមួយជើងប៉ុន្តែមួយជើងនេះគឺអ្នកចាំទីលុនសគុណធាចាប់បានគាត់សែបានច្រើនបាទលុនសគុណធាថ្ងៃនេះបាទសៃភ័ស្លើកចូលប៉ុន្តែនៅសល់ខ្សែការពារឥឡូវយ៉ាងមិនទៀតហើយលើកទៅខាងក្នុងឱកាសរបស់ Blessing គ្រាប់បាល់ទី4អូយបាទទប់បាល់រៀងយូរបន្តិចធ្វើឲ្យខ្សែការពារចូលមកបិទបានហើយក៏ធ្លាមកដល់ដបទូកម៉ៃសុំយកបាល់បានហើយគ្រាប់បាល់ទី4អត់ចំអសំទោសគឺអត់ចូលទេអ្នកចាំទីចាប់បាល់បានកលៀល្អអ្នកចូលប្រឡោះជើងឆ្ងាញ់ណាស់មួយជើងនេះសុទ្ធអស់ចំហខ្លួនឯងអ្នកចាំទីនឹងដល់មុខទីនឹងគឺស្រួលចាប់ទេអត់អីទេរួចខ្លួនមួយសារទៀតលើកចូលខាងក្នុងឱកាសរបស់ម៉ៃសុំម៉ៃសុំមួយជើងឆ្វេងអត់ចំគោលដៅទេអស់ចំហរៀងខ្លួនបាទអញ្ចឹងពិបាកមែនទែនបាទមួយចប់ពីការលើកចូលនេះបាទបាទអស់ចំហទៅហើយបញ្ញាបញ្ញាបាទភូមិនិមិត្តក៏ថា fan ខាងណាបាទ fan សម័យសំបាទបាទទស្សនាការប្រកួតជាបន្តទៀតបាទ83នាទីហើយឃើញថាវិសាខាកឡុកមែនទែនបាទនៅក្នុងតំបន់ប្រយុទ្ធរបស់ខ្លួនបញ្ចេញគ្រប់ស្នៀតហើយឥឡូវនេះសុផុនវីណាចាប់ដើមហើយបាទគឺបាទផ្្លាត់កន្លែងនេះបន្តិចប៉ុន្តែមិនអីទេនៅសល់ហៀសេឡាសំទោសមិនមែនហៀសេឡាទេគឺធីរីទេបាទបញ្ជូនទៅឲ្យសេនិចសេនិចកន្លែងនេះគឺបញ្ជូនមកបានល្អឡើយឥឡូវនេះឱកាសរបស់ក្រុមបាល់ទាត់មីស្ទ័រលេងបាទ1ទល់នឹង3 1ទល់នឹង3 1ទល់នឹង3ជាមួយហៀសេឡាសិនបាទត្រូវបាទប្រកួតជាមួយហៀសេឡាសិនឥឡូវនេះប្រកួតអត់ឈ្នះហៀសេឡាទេបាទសេឡានេះគឺជាវិញ្ញាសាទី1ហើយរីឯវិញ្ញាសាទី2ហ្នឹងគឺបាទសុភ័ណ្ឌវីណាបាទអញ្ចឹងឆ្លងអត់ផុតវិញ្ញាសាទី1ទេបាទសម្រាប់កីឡាករនីរបស់ Mr. លេងពាក់អាវលេខប្រមាណបាទផ្លិចបាត់ហើយច្បាក់សិនបងប្អូនបាទឥឡូវនេះលើកទៅខាងក្នុងហើយឲ្យទៅ Blessing ទប់ស្អាតណាស់អាយ៉ាអាយ៉ាអាយ៉ាអត់អីទេអីបាទថាអត់អីឥឡូវគាត់ដួលបាត់ទៅហើយបាទដូចជាមួយជើងចំទ្រូងបាទឥឡូវនេះយកបាល់វិញបញ្ជូនជាបន្តទៀតមិនអីទេបាទ Blessing គឺគាត់ងើបវិញហើយម៉ៃសំម៉ៃសំសើតម៉ៃសំថ្ងៃនេះគឺបន្ទាប់ពីរកមកគ្រាប់បានហើយគឺគាត់ប៉ុនពងច្រើនមែនទែនបាទមើលចុះពីការនេះបាទគាត់ឲ្យសញ្ញាថាចែកមកហានេះមកបាទគាត់មានណាគាត់មានចែកណាគាត់សុទ្ធខ្លួនឯងបាទប៉ុន្តែមួយជើងនេះគឺចូលថ្នាក់ដៃអ្នកចាំទីទៅហើយបាទលុនសុគន្ធធាលុនសុគន្ធធាថ្ងៃនេះរបូត3គ្រាប់មែនប៉ុន្តែសេលវ៉ាន់ច្រើនណាស់បាទគេហៅថា super self ណាបាទពាក្យ super self នេះគឺខ្ញុំចេះតាមបាទ super self មិន self ទេ self ហ្នឹងគឺខ្លួនបាទ self ទើបជួយសង្គ្រោះបាទចេះតាមការជំនាន់បាទអ៊ុំសេរីរតគាត់លេងទល់ជប៉ុនអូបាទកាលនោះគឺជប៉ុនសុទ្ធសុទ្ធដល់ហើយបាទអញ្ចឹងគឺខ្ញុំចេះពាក្យនឹងតាំងពី2015ឥឡូវនេះ2025បាទបាទ10ឆ្នាំបាទចេះតែពាក្យមួយហ្នឹងបាទតាំងពី10ឆ្នាំហ្នឹងឥឡូវនេះឱកាសរបស់វិសាខាវិសាខាវិសាខាបញ្ជូនទៅកដាលត្រង់នេះអូយបាទខ្សែការពារនឹងគឺរត់ពាន់ជើងគ្នាតែម្ដងអត់ឲ្យទៅរួចស្រួល